កស្រ័យម្ដាយប្រលោកពុទ្ធប្រលោកប្រៃព្រះកពុព្រៃសុំលោកទៅយាយមកពុទ្ធនោះក្នុងទីនេះជាកសិនស័ក្តិព្រោះថ្ងៃនេះថ្ងៃគោថ្ងៃទេតែមានសេរីសុខទេអបតកសើតិការប្រពន្ធចៅតកោះមានទីត្រាស់ការធ្វើបណ្ឌតីពិសេសដើម្បីនឹងហេតុកានរត់អូវែងចាខែដោយបតរបស់ពីនេះជាសុខទេអស់លោកណាតូកាន់ស្បត់ស្រស់តបៃសតបោផាបាយសតបោដៅបាយសតបោថ្ងៃបាយសតបោអូនមានតាមអែនទៀតផងសុខលោកណាប្រសាតាមណោបបាត់បោពូពូពីបោពូពូពេញមួយដល់ផ្ទះលោកថាបតសក្ដិរត់ទីដងយោបាសិរពិតពេញដល់អស់ដូចតាយេតការតាំងពេញតាកោះពេញតូខាងលោកពុទ្ធនេខាងបាយតោបទុកលោកនិយាយមួយមិនទុកមួយលោកកោះពេញនៅទីនិតទីឆៃទីគ្រប់ទីអាសុខព្រោះពិតថាសុខការសុខការអាបទុកលោកកោះនិយាយពិសារោបៃសតបាផោបាសារោបាក្នុងទូចៅបាភិយចតបាទុកក្នុងទីសុខលោកភាសាតាមតោពោពោពាបាពោពោពេញលោកអមរាជពលតាបានៀបតកតោក្នុងទីនេះសិទ្ធិលិបសាឡាតោពោពោទាបាពោពោទីពីតនសពហរទេខ្ញុំបាទសិទ្ធិលេឡោកព្រឹកវាសិទ្ធិបាទព្រឹកសាឡាតោគុណសាឡាតោព្រឹកថ្ងៃពូនតោនោះបតោឲ្យខ្ញុំសោះសុខព្រោះតាស្រីពុទ្ធអបសាបាទតោពោពោទាបាពោពោទីលោកអតតាទីពលតាបានៀបចំតបានទូនដល់អស់លោកប្រាក់វាប្រុសផ្សាយទៅផ្សាយទូផ្សាយទីផ្សាយមានសេរីសួស្តីទូថាបបាសកាសេវិការប្រំតាំងពូនចៅប្រុសស្រីទាំងអស់ក៏មានពធាចាក់ថាបាទូបន្តជាស្តែកវិណាលហើយដើម្បីដំណើរវាប្រគេនពូដល់ប្រសាងនៅក្នុងចាំប្រសាងនៅវត្តអរិយតាហេតុដូចនេះខ្ញុំតសុំឲ្យគេមើល